កោទឹកស្វាយ័តក្រុងភ្នំពេញបានប្រកាសការផ្អាកផ្គត់ផ្គង់ទឹករយៈពេលខ្លីនៅតាមបណ្ដាខណ្ឌមួយចំនួននាយប់ថ្ងៃសុក្រទី10ខែមីនាឆ្នាំ2023នេះខណ្ឌទាំង5នោះរួមមានទី1នៅសង្កាត់បឹងធំខណ្ឌកំបូលក្រុងជីដាក់បំពង់ចែកចាយទឹកស្អាតថ្មីទំហំ68មីលីម៉ែត្រដល់500មីលីម៉ែត្រទី2នៅសង្កាត់ក្រាំងពងរោខណ្ឌដង្កោក្រុងជីដាក់បំពង់ចែកចាយទឹកស្អាតថ្មីទំហំ63មីលីម៉ែត្រដល់225មីលីម៉ែត្រទី3នៅលើចិញ្ចើមផ្លូវជាតិលេខ1សង្កាត់ក្បាលកោះខណ្ឌច្បារអំពៅក្រុងកាត់ភ្ជាប់បំពង់ចែកចាយទឹកស្អាតថ្មីទំហំ225មីលីម៉ែត្រទី4សង្កាត់គោករកាខណ្ឌព្រែកភ្នៅក្រុងកាត់ភ្ជាប់បំពង់មេនាំទឹកស្អាតថ្មីទំហំ160មីលីម៉ែត្រនៅលើផ្លូវលេខ410K និងទី5នៅលើផ្លូវលេខ 39D សង្កាត់ព្រៃសរខណ្ឌដង្កោក្រុងកាត់ភ្ជាប់បំពង់ចែកចាយទឹកស្អាតថ្មីទំហំ160មីលីម៉ែត្រសូមបញ្ជាក់ថាកាលពីយប់មិញរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានផ្អាកផ្គត់ផ្គង់ទឹកបណ្ដោះអាសន្នចាប់ពីម៉ោង 20:00 នាទីយប់រហូតដល់ម៉ោង 4:00 នាទីព្រឹកនៅលើផ្លូវជាតិលេខ5ត្រង់ចំណុចគល់ស្ពានបាឡេក្នុងភូមិសាស្ត្រខណ្ឌឫស្សីកែវដើម្បីកាត់តភ្ជាប់បំពង់មេនាំទឹកស្អាតទំហំ500មីលីម៉ែត្រទៅ400មីលីម៉ែត្រក្រោយពីបញ្ចប់ការងារកាត់តភ្ជាប់បំពង់មេនេះរួចរាល់ក្រុមការងារបានបើកបញ្ចូលទឹកផ្គត់ផ្គង់តំបន់នោះឡើងវិញប៉ុន្តែត្រូវបានខាងការដ្ឋានសាងសង់ស្ពានកែដីប៉ះបំពង់មេនាំទឹកនោះដែលបណ្ដាលឲ្យមានការបិទទឹកជាថ្មីម្ដងទៀតដើម្បីជួសជុលនេះព្រឹកថ្ងៃទី10មីនានេះរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានអះអាងថាបច្ចុប្បន្នក្រុមការងារជំនាញបានបើកទឹកបញ្ចូលផ្គត់ផ្គង់ឡើងវិញហើយសម្ពាធទឹកនឹងល្អប្រសើរឡើងវិញនៅថ្ងៃត្រង់នេះ